មានជាតិបាជាបន្តទីនេះពិធីចែកអំណោយមនុស្សធម៌ដល់គ្រួសារទីតក្រស្បៀងចំនួនបាន១៦៧គ្រួសាររបស់សាខាខេត្តកំពង់ស្ពឺកាលពីចុងសប្តាហ៍កាលពីចុងសប្តាហ៍ថ្មីៗកន្លងទៅនេះនៅបរិវេណសាលាស្រុកបសែបខេត្តកំពង់ស្ពឺបានប្រារព្ធពិធីចែកអំណោយរបស់សាខាខេត្តកំពង់ស្ពឺនិងជាប្រធានកិត្តិយសសាខាខេត្តកំពង់ស្ពឺ នឹងបានអញ្ជើញបាជាអញ្ជើញចូលរួមជាកិត្តិយសពីអេដាមប៊ុនសារ៉េតបាទីប្រឹក្សាជាន់ខ្ពស់របស់រដ្ឋសភាអេដាមអភិបាលរងខេត្តនិងជាប្រធានគណៈកម្មាធិការសាខាលោកជំទាវម៉ាងង៉ែងង៉ែបាផានីកងហាងបានឧបធានកិត្តិយសសាខាព្រមទាំងប្រជាពលរដ្ឋបាមកពីឃុំទាំង 15 នៃស្រុកបសែបដែលមានបាប្រជាពលរដ្ឋសរុបចំនួន 167គ្រួសារ លោកនុកគឹមស្រេងអភិបាលរដ្ឋអភិបាលស្រុកជាប្រធានកិត្តិយសអនុសាខាកាកបាក្រហមកម្ពុជាស្រុកបសែបបានធ្វើសន្តរកថាស្វាគមន៍នឹងរាយការណ៍អំពីភាពរីកចម្រើនអភិវឌ្ឍលើគ្រប់វិស័យរួចមកអេដាមអ៊ូសម៉ូនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានកិត្តិយសសាខាកាកបាក្រហមខេត្តកំពង់ស្ពឺបានមានមតិសំណេះសំណាលនិងសារសួរសុខទុក្ខពីសំណាក់សម្តេចទាំង 3 ពិសេសសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលសម្តេចបានតែងតែយកចិត្តទុកដា
ស់ទឹកចិត្តអាណិតស្រឡាញ់និងយកចិត្តទុកដាក់ដល់ក្មួយពស់ពីប្រមុខរដ្ឋាភិបាលពិសេសកាកបាទក្រហមកម្ពុជាតែងតែខិតខំប្រឹងប្រែងគៀងគោរកប្រមូលនៅមូលនិធិដើម្បីបាទឆ្លើយតបទៅនឹងវិស័យមនុស្សធម៌ដល់ជនពិការមនុស្សចាស់បាទជូរីអ្នកផ្ទុកមេរោគអេដនឹងជួយជួបប្រទះនឹងការខ្វះខាតនឹងជនងាយរងគ្រោះអាយរ៉ាបានលើកឡើងបន្តទៀតថាការរីកចម្រើនអភិវឌ្ឍផ្លូវថ្នល់ស្ពានទឹកភ្លើងដោយប្រមុខរដ្ឋាភិបាលខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តប្រាជ្ញាបំរើបាជូនជាតិមាតុភូមិហើយអាយរ៉ាបានផ្ដាំផ្ញើដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវទប់បាទរាល់លបែងបាទត្រូវតែជាឲ្យឆ្ងាយរាល់លបែងស៊ីសងគ្រប់ប្រភេទការជួញដូរផ្លូវភេទគ្រឿងញៀននិងរឹតបន្តឹងច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍និងរងរបួសនៅទីបញ្ចប់អាយអដាមបានចែកអំណោយដល់ប្រជាពលរដ្ឋទាំង167គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករចំនួន25គីឡូក្រាមមីចំនួន1កេសត្រីខ1យួរទឹកត្រីទឹកស៊ីអ៊ូ1យួរប្រេងឆា1ដបធំនិងថវិកាចំនួន 10,000 រៀលព្រមទាំងប្រគេនដល់ព្រះសង្ឃព្រះចៅអធិការវត្តព្រៃត្រាចនៅសំភារៈមួយចំនួនដើម្បីឧទ្ទិសកុសលផលបុណ្យដល់ញាតិការបុព្វការីដែលបានចែកឋានទៅហើយនោះបាទអរគុណបាទបងប្អូនបាទទូជនបាទនេះគឺជាសាព័ន្ធមានជាតិនៅឯខាងខេត្តកំពង់ស្ពឺបាទគឺបាទអាយដាមបាទអ៊ូសំបូនបាននាំអំណោយបាទចែកជូនដល់គ្រួសារទីតក្រខ្វះស្បៀងចំនួន167គ្រួសារបាទនៅខាងខេត្តកំពង់ស្ពឺខាងស្រុកកោះសែបបាទ